រថយន្តយឺដប់ខ្នាតយៈមួយគ្រឿងដឹកឈើជាច្រើនម៉ែត្រគូបបាយជាខូចកណាលផ្លូវលើផ្លូវជាតិលេខ62ចិត្តដប់ថ្ងៃហើយបាយជាលោកវងវិសិទ្ធនាយខណ្ឌរដ្ឋបាលព្រៃឈើស្រុកត្បែងមានជ័យបានត្រឹមតែពីនិតមើលមួយផ្លេតគ្មានចំណាត់ការបង្ក្រាប ប្រាសាទទឹកស្ដេចប្រាសាទច្រើនជាងគេទឹកស្ដេចខាត់ជាងគេជម្រើសយកតែស្ដេចមួយនៅថ្ងៃទី18ខែកក្កដាឆ្នាំ2022មានរថយន្តយីដប់មួយគ្រឿងដឹកឈើលើដងផ្លូវជាតិលេខ62ហើយផ្លូវក្រាំងដងពូទៅខេត្តកំពង់ធំដែលមានស្លាកលេខកំពង់ធំ 3A 13A 59តែអស់លក្ខត្រូវបានខូចរថយន្តចិត្តដប់ថ្ងៃហើយស្ថិតនៅភូមិអន្លង់ស្វាយឃុំព្រះឃ្លាំងស្រុកត្បែងមានជ័យខេត្តព្រះវិហារក៏ប៉ុន្តែនៅរសៀលថ្ងៃទី17ខែកក្កដាឆ
ជាក្នុងរថយន្តនោះបានទេចាំម្ចាស់គេមកសិនទើបខាងជំនាញលោកអាចធ្វើការតាមនីតិវិធីបានជុំវិញករណីរថយន្តយីដុបដឹកឈើកំពុងតែខូចនៅលើដងផ្លូវជាតិលេខ62ខាងលើប្រជាពលរដ្ឋនឹងមហាជនរួមនឹងអ្នកសារព័ត៌មានជាច្រើនអង្គភាពបានខលទៅលោកដើម្បីសួរនាំករណីខាងលើលោកវង្សវិសិទ្ធនាយសង្កាត់រដ្ឋបាលព្រៃឈើស្រុកត្បែងមានជ័យដឹកនាំកម្លាំងត្រួតពិនិត្យឃើញឈើក្នុងរថយន្តយីដុបហើយបែរជាគ្មានចំណាត់ការទៅវិញឬមួយលោកមានចេតន
ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តrefreshing winter melon refreshing cools